ឹកគ្នាទៅវិញទៅមកព្រះយេស៊ូវព្រះអង្គជាស្នូលនៃអ្វីៗទាំងអស់ព្រះអង្គជាស្នូលកណ្ដាលនៃក្រុមជំនុំព្រះអង្គជាអ្វីៗគ្រប់យ៉ាងដែលយើងត្រូវការហើយបើយើងជាបងជំនឿនេះយើងប្រកាសព្រះអង្គជាអធិបតីនៃកណ្ដាលចំណោមយើងសូមព្រះអង្គទទួលយកការសរសើរការបម្រើការថ្វាយបង្គំពីយើងទាំងអស់គ្នា
កសេរីល្អការសរសើរការថ្វាយបង្គំពីយើងខ្ញុំអរគុណព្រះសូមព្រះអង្គទទួលយកអ្វីៗទាំងឡាយដែលយើងខ្ញុំធ្វើនៅពេលព្រឹកនេះថ្វាយដល់ទ្រង់ជាតង្វាយដែលមានក្លិនឈ្ងុយឈ្ងប់ថ្វាយដល់ព្រះអង្គសូមព្រះអង្គម្ចាស់ទ្រង់គង់នៅទីនេះតបទីពរដល់យើងខ្ញុំទាំងអស់គ្នាអរគុណព្រះថ្វាយការសរសើរថ្វាយបង្គំតាំងពីពេលចាប់ដើមនេះរហូតដល់ទីបញ្ចប់Amen. Amen. Somebody look at my group, please, a salam count.